អាវីដេអូស៊ីក្នុងស៊ីក្រៅយើងទាញរូបចូលចឹងមកមិនថាទាញចូលតែមួយឬក៏ចូលទាំងផ្ទាំងទេយើងមិនមកស្ដាំវានេះហើយយើងយក outline កាលណាយក outline មកវាបៀលបាន line មួយឃើញទេពេលកាត់ទៅវាស៊ីក្រៅវាស៊ីក្រៅរូបអាហ្នឹងអញ្ចឹងជាទូទៅតែកាត់ធម្មតាកាត់វាអត់សុក្រិត100%ជួនកាលយើងដាក់ឲ្យវាលៀងតិចតួចអញ្ចឹងភាគច្រើនគេឲ្យវាស៊ីខាងក្រៅនេះស៊ី line អញ្ចឹងឥឡូវនេះឥឡូវនេះយើងដាក់ឥឡូវខ្ញុំដាក់0.5នេះ0.5ហើយខ្ញុំចុច outline មកចុច outline ប៉ុបហើយនេះវារីកមកខាងឯងអញ្ចឹងវាស៊ីខាងក្រៅហើយគឺគេស៊ីខាងក្រៅហ្នឹងជាទូទៅគេកាត់គេឲ្យស៊ីខាងក្រៅតិចតិចអញ្ចឹងតែអ្នកខ្លះទៀតគេអត់ចង់ឲ្យសល់កែមសទេគេចង់ឲ្យស៊ីចូលក្នុងណាអញ្ចឹងស៊ីចូលក្នុងកន្លែងហ្នឹងបើយើងដាក់0យើងដាក់0ហើយយើងចុចពី outline ចុច outline ទៅគឺវាស្មើរូបហ្មងអញ្ចឹងអាស្មើរូបហ្នឹងធម្មតាពេលកាត់វាមិនស្មើត្រឹមទេវាអាចស៊ីចូលក្នុងបន្តិចឬក៏ចេញក្រៅបន្តិចអាហ្នឹងហ៎អញ្ចឹងដើម្បីឲ្យស៊ីចូលក្នុងហ្មងឲ្យសក្រិតកន្លែងនេះយើងអាចដាក់ដកដាក់នេះដាក់ដកពីមុខមកដាក់ដកពីមុខ0.5អីចឹងឬក៏0.1ហើយចុច outline មកគឺវាស៊ីខាងក្នុងហ្នឹងឃើញទេឲ្យរៀងធំបន្តិចដាក់0.5មកហើយកុំភ្លេចចុច outline នេះចុច outline ឃើញវាស៊ីខាងក្នុងឯងអញ្ចឹងកុំដាក់ធំពេក0.5វារៀងចូលរៀងធំហ្នឹងឃើញទេវាវាចូលក្នុងមករៀងធំអញ្ចឹងអាចដាក់0.3អញ្ចឹងដកដកដកឲ្យចុច outline អញ្ចឹងត្រូវចាំថាកន្លែងនេះដាក់ដកពីមុខវាស៊ីចូលក្នុងអត់ដាក់ញ៉ាដកដាក់លេខវាស៊ីចេញក្រៅបន្ទាប់ពីប៉ុណ្ណឹងហើយយើងចុច OK នេះចុចពហិកន្លែងនេះហើយចុច OK បើយើងបាន line ហ្នឹងយើងចង់ដឹងថាវាមាន line អត់យើងចូលកន្លែងនេះចូលអា object manager ហ្នឹងមកហើយយើងមកចុចមើលនេះនេះឃើញទេវាបាន line នេះអញ្ចឹងមានន័យកាត់ save ទៅកាត់បានហ្នឹង។